នៅមិនសុខនោះទេលោកណុប បាយ៉ារិទ្ធបានបង្ហោះសារចាក់ដោតជុំវិញរឿងរ៉ាវរបស់តារាសម្ដែងក៏ដូចជាតារាចម្រៀងនៅប្រទេសកូរ៉េគឺកញ្ញាស៊ូលីថាការប្រមាថពេបជ្រាយមើងយាយរិះគន់ជាន់ពន្លិចរបស់អ្នកអាចបំផ្លាញជីវិតមនុស្សបាននៅមុននេះបន្តិចតារាចម្រៀងសាច់សខ្ចីប្រចាំផលិតកម្មរស្មីហងមាសលោកណុប បាយ៉ារិទ្ធបានធ្វើការបង្ហោះសាររៀបរាប់អំពីឃាតករបណ្ដាញសង្គមដោយលោកបានភ្ជាប់ជាមួយនឹងរូបភាពតារាចម្រៀងវ័យក្មេងរបស់កូរ៉េមួយដួងគឺកញ្ញាស៊ូលីដែលបានសម្លាប់ខ្លួនឯងដោយសារជំងឺផ្លូវចិត្តធ្ងន់ធ្ងរដោយលោកណុប បាយ៉ារិទ្ធបានលើកឡើងយ៉ាងដូចនេះថាឃាតករបណ្ដាញសង្គមនេះគឺជាឧទាហរណ៍មួយសម្រាប់ពិចារណាការប្រមាថពេបជ្រាយមើលងាយរិះគន់ជាន់ពន្លិចរបស់អ្នកអាចបំផ្លាញជីវិតមនុស្សដែលកំពុងតែបាក់ទឹកចិត្តបានដូច្នេះសូមកុំញញឹមសប្បាយរីករាយនិងមានមោទនភាពចំពោះខ្លួនឯងដែលកំពុងតែបំផ្លាញអ្នកដទៃកុំប្រើខួរក្បាលដំកើងខ្លួនថាជាបណ្ឌិតគ្រប់រឿងនិងកុំយកមាត់ធ្វើជាតុលាការទៅលើរឿងអ្នកដទៃរឿងខ្លះវាគឺជាជីវិតនិងសេចក្តីសុខផ្ទាល់ខ្លួនរបស់គេទេដូច្នេះធ្វើមិនដឹងមិនឮមួយរឿងប្រកាសជាមិនស្លាប់នោះទេប្រើបណ្ដាញសង្គមឲ្យបានមានប្រយោជន៍ប្រកបទៅដោយគុណធម៌និងកិត្តិយសការលើកឡើងរបស់លោកណុប បាយ៉ារិទ្ធបន្ទាប់ពីតារាចម្រៀងកូរ៉េដ៏ល្បីឈ្មោះមួយរូបដែលមានរូបសម្រស់ស្រស់ស្អាតផងដែរនោះគឺបានសម្លាប់ខ្លួនដោយសារតែជំងឺបាក់ទឹកចិត្តធ្ងន់ធ្ងរតាមរយៈការពេបជ្រាយនៅលើបណ្ដាញទំនងសង្គមហើយរឿងនេះមិនមែនជាលើកទី1នោះទេសម្រាប់នៅក្នុងសង្គមបាននាពេលបច្ចុប្បន្ននេះហើយការលើកឡើងរបស់លោកណុប បាយ៉ារិទ្ធទៀតសោតគឺដើម្បីឲ្យបងប្អូនពិចារណានិងត្រិះរិះឡើងវិញមុននឹងធ្វើការរិះគន់ឬក៏មានមតិយោបល់ទៅលើអ្នកណាម្នាក់សូមប្រកបទៅដោយការយល់ដឹងដើម្បីកុំឲ្យប៉ះពាល់ទៅដល់គេដែលកំពុងតែមានជំងឺបាក់ទឹកចិត្តផងដែរបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ដែលតាក់ទងទៅនឹង Idol មានសូនីតាឥឡូវកាន់តែ sexy ដែលធ្វើឲ្យ fan ឈឺភ្នែកខ្លាំងណាស់បើគិតរហូតមកទល់នឹងពេលនេះតារាសម្ដែងស្រីនិងអ្នកជំនួញវ័យក្មេងកញ្ញាមានសូនីតាបានប្រឡូកសិល្បៈយូរឆ្នាំមកហើយក៏ប៉ុន្តែបើយើងសួរថាតើប្រជាប្រិយភាពរបស់នាងធ្លាក់ចុះដែរឬទេគឺអត់នោះទេនៅតែល្បីល្បាញនិងមានបណ្ដាផលិតផលនានាតែងតែតាក់ទងឲ្យផ្សព្វផ្សាយជាញឹកញាប់ទន្ទឹមនឹងភាពជោគជ័យលើវិថីសិល្បៈបែបនេះតារាស្រីថ្មីច្រពើសរូបនេះក៏បានផ្លាស់ប្ដូរស្ទាយលេងខ្លួនមិនធម្មតានោះដែរនៅឆ្នាំ2019ព្រោះថារាល់ដងនាងតែងតែស្លៀកសុភាពតែនៅពេលនេះនាងហ៊ានស្លៀកឈុតសិចស៊ីមិនឲ្យចាញ់តារាផ្សេងនោះទេជាក់ស្ដែងមានសូនីតាបានធ្វើការបង្ហាញរូបថតជាច្រើនសន្លឹកនៅក្នុងដំណើរកំសាន្តនៅលើទឹកដីខេត្តសៀមរាបជាមួយនឹងឈុតប៊ីកានីពណ៌ខ្មៅចំនួន2ឈុតនៅក្នុងអាងទឹកដូចគ្នាក្នុងនោះតារាស្រីរូបនេះឆក់បេះដូងហ្វេនតាមរយៈការបញ្ចេញសាច់សខ្ចីនិងដើមទ្រូងមូលក្លំគួរឲ្យខ្នាញ់របស់នាងដែលធ្វើឲ្យមនុស្សជាច្រើនអ្នកក្តៅខ្លួននិងឈឺភ្នែកខ្លាំងណាស់នៅពេលដែល Idol លេងឈុតបែបនេះបើទោះបីជាឈុតទាំងអស់នេះមើលទៅសិចស៊ីស៊ីអារម្មណ៍ខ្លាំងក៏ដោយក៏ប៉ុន្តែរូបនាងជាតារាដូច្នេះហើយត្រូវធ្វើអ្វីដែលប្លែកភ្នែកនិងថ្មីសម្រាប់ fan មិនអាចធ្វើអ្វីឬក៏ស្លៀកពាក់អ្វីដែលដដែលនាំឲ្យសាំភ្នែក fan នោះទេសូមជម្រាបផងដែរថាមានសូនីតាគឺជាតារាស្រីម្នាក់ដែលគេចាត់ទុកថាគឺជាអ្នកផ្សព្វផ្សាយផលិតផលនៅក្នុងប្រទេសកម្ពុជាបើឈានមុខគេតែម្ដងដែលមានដូចជាគ្រឿងអេឡិចត្រូនិកជាពិសេសទៅទៀតនោះគឺតារាស្រីរូបនេះបានបង្ហាញនៅស្ព័តពាណិជ្ជកម្មថ្មីមួយគឺផ្សព្វផ្សាយម៉ូតូឲ្យក្រុមហ៊ុន Honda ដែលកំពុងតែជោគជ័យខ្លាំងមែនទែនបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News